ជាថ្មីម្ដងទៀតសម្ដេចធបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានអំពាវនាវកុំឲ្យមានចលនាទិញដីតាមគម្រោងព្រែកជីកហ្វូណននេះចុះហើយមកទារសំណងពីរដ្ឋាភិបាលវិញមិនតែប៉ុណ្ណោះថែមទាំងអាចធ្វើឲ្យប៉ះពាល់ទៅដល់គម្រោងអភិវឌ្ឍព្រែកជីកហ្វូណនដីចុះផងដែរនេះបើតាមប្រសាសន៍របស់សម្ដេចធបតីនៅព្រឹកថ្ងៃទី6ខែមិថុនាឆ្នាំ2024សម្ដេចធបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានអំពាវនាវកុំឲ្យមានចលនាទិញដីស្ថិតនៅតាមដំរីគម្រោងប្រជិកហ្វូណនដេជោដើម្បីទារសំណងពីរដ្ឋថ្លែងក្នុងឱកាសអញ្ជើញសម្ពោធដាក់ឲ្យប្រើប្រាស់កំពង់ផែពហុបំណងកម្ពុជាតម្លៃ140,000,000 ដុល្លារនាព្រឹកថ្ងៃទី6ខែមិថុនាឆ្នាំ2024សម្ដេចធបតីក៏បានអំពាវនាវប្រជាពលរដ្ឋចូលរួមទាំងអស់គ្នាព្រោះបើគ្មានការចូលរួមគម្រោងរបស់ជាតិមានតែនៅលើក្រដាស់ដដែលសម្ដេចធបតីបានតថាបើស្រឡាញ់ជាតិពិតប្រាកដចង់ឲ្យកម្ពុជាមានឯករាជ្យភាពក្នុងការដឹកជញ្ជូនចង់ឃើញទិសនិរដីមានការអភិវឌ្ឍសេដ្ឋកិច្ចចង់ឲ្យទូទាំងប្រទេសរបស់យើងបានផលពីប្រជិកប្រវត្តិសាស្ត្រនេះត្រូវតែរួមគ្នាធ្វើសម្ដេចធបតីហ៊ុនម៉ាណែតបានបញ្ជាក់យ៉ាងដូចនេះថាអញ្ចឹងការអភិវឌ្ឍនៅកន្លែងនេះសូមបងប្អូនប្រជាពលរដ្ឋចូលរួមហើយចុងក្រោយខ្ញុំសូមបងប្អូនដែលមិនរស់នៅតំបន់ស្ដោជាពិសេសថាអ្នកវិនិយោគអ្នកដែលចាប់ឱកាសលឿនខ្ញុំសុំចេះពួកឥឡូវខ្ញុំលឺលែកលៀងថាមានប្រមូលគ្នាដើម្បីទិញដីកាក់កុំប៉ះអាកន្លែងសុំកុំប៉ះអាកន្លែងដែលយើងធ្វើថាប្រមាណម៉ែត្រដឹកទេការអភិវឌ្ឍកន្លែងផ្សេងផ្សេងនៅជាប់នឹងធ្វើចោះពេលតែគេធ្វើហើយបើសិនជាប្រែជីកនឹងធ្វើមិនចេញធ្វើយឺតយើងក៏ខាតដែរបជាពរដ្ឋនៅនំគាត់មានដីមានអីគាត់វិនិយោគគាត់ធ្វើអីផ្សេងពេលបកើតអ្នកណាទិញលោអានឹងរឿងផ្សេងកន្លែងផ្សេងតែកំប៉ះអាកន្លែងយើងធ្វើនឹងទុកកន្លែងនឹងដើម្បីយើងធ្វើចេញបាទបាទហើយកុំបាទជាពិសេសអ្នកខាងគូជេដីនិយាយឲ្យច្បាស់នឹងម្ដងកុំឲ្យដល់រដ្ឋចាប់ដើមដោះគោលនយោបាយស្រាប់តែដីស្រែចេញមកប្រហោះទង់មួយការ៉េ1,000 ដុល្លារចប់បាត់អាកន្លែងនឹងទុកទៅរដ្ឋមិនហាមឃាត់ទាំងអស់កន្លែងជាប់ពីនឹងសក្តានុពលទាំងអស់តែនៅក្នុងរវងនៃការដោះស្រាយយើងនឹងដោះស្រាយទៅតាមផលប៉ះពាល់ទៅតាមពីពួយសូមគុំជំរុញនៅក្នុងការអនុវត្តបែបនេះខ្ញុំសូមអំពាវនាវឲ្យហើយក៏ដូចជាការបញ្ជូនសារទុកមុនណាហើយដើម្បីចូលរួមគ្នាបងប្អូនទាំងអស់គ្នាជាពិសេសអ្នកដែលរស់នៅក្នុងតាមបដោយសដោប្រែកខ្ញុំឃើញថ្ងៃមុនវត្ថុមួយគាត់ទៅធ្វើសម្ភារប្រជាជនដែរគាត់រំពឹងទុកព្រោះឥឡូវគាត់ធ្វើកសិកម្មដាំស្វាយដាំអីនេះមានប្រែកទូចមួយអត់មានស្អីចូលបើដឹកទៅផ្លូវមុខវាឆ្ងាយតែបើយកនេះផ្លូវទឹកអន្តរជាតិមកដាក់នៅជាប់ដីគាត់ណាក្រោយនឹងកើនគាត់ចង់បានណាស់អញ្ចឹងសូមអ្នកនៅខាងជាប់នឹងចង់បានសូមអ្នកវិនិយោគជាពិសេសអ្នកគក់ជេដីធ្លីសូមកុំតដើមគ្នាទៅចាប់ទិញអីកាក់នៅកន្លែងនោះដើម្បីរត់ចំដៃថាវិការដោះធ្ងន់អានឹងសូមជួយរត់ជួយប្រទេសជាតិយើងទាំងអស់គ្នាកសាងគម្រោងនេះឲ្យជោគជ័យបាទពុំមានអ្នកប្រកែកសើបគេសើបច្បាស់ជាងខ្ញុំទៀតបាទគេដឹងអាកន្លែងណាបត់កប៉ាល់មុនខ្ញុំទៀតសូមណាបើគ្មានការចូលរួមគម្រោងរបស់ជាតិនៅតែលើกระดาษនៅតែនេះបើស្រឡាញ់ជាតិពិតប្រកប
ចង់ធ្វើឲ្យជាតិយើងមានឯករាជ្យភាពក្នុងវិស័យដឹកជញ្ជូនចង់ឲ្យខេត្តទិសនិរតីបានផលផ្ទាល់ពីការវិវត្តសេដ្ឋកិច្ចចង់ឲ្យទូទាំងប្រទេសរបស់យើងបានផលពីប្រជាជីវប្រវត្តិសាស្ត្រនេះចង់ឃើញនៅប្រវត្តិសាស្ត្រថ្មីមួយនៅលើទឹកដីអង្គររបស់យើងដែលកូនខ្មែរចំនួននេះបានកសាងឡើងដែលបងប្អូនទាំងអស់នៅទីនេះអាចប្រើប្រាស់បានព្រោះធ្វើអត់យូរទេអត់ធ្វើ100ឆ្នាំទេបងប្អូននៅទីនេះអាចជីកបានពីនេះទៅភ្នំពេញពេលធ្វើហើយមិនច្រើនឆ្នាំចាំមើលដូច6ឆ្នាំប៉ុណ្ណា4ទៅ6ឆ្នាំ4យ៉ាងយូរតាតាប៉ុណ្ណឹងអញ្ចឹងចាំមើលនៅមិនទាន់មានពីណាអាយុ100ហើយបើសិនលោកទេយកតាអាយុ100ត្រឹម106នៅជីកបានភ្លឹងអស់ដែរបាទតាមប្រសាសន៍សម្ដេចធិបតីហ៊ុនម៉ាណែតគម្រោងប្រជិកហ្វូណនដេជោនឹងបើកការដ្ឋាននៅថ្ងៃទី5ខែសីហាឆ្នាំ2024ការបើកការដ្ឋានប្រជិកនេះចំថ្ងៃខួបកំណើតរបស់សម្ដេចនាយោហ៊ុនសែនប្រធានព្រឹទ្ធសភានៃកម្ពុជាសម្ដេចធិបតីហ៊ុនម៉ាណែតបានបញ្ជាក់ជាថ្មីថាគម្រោងប្រជិកហ្វូណនដេជោមិនមែនវិនិយោគដោយក្រុមហ៊ុនបរទេស 100% ទៀតឡើយគឺក្រុមហ៊ុនខ្មែរជាអ្នកកាន់ទុនភាគច្រើនគឺចាប់ពី 51% ឡើងទៅសម្ដេចធិបតីបញ្ជាក់ថាក្រុមហ៊ុនខ្មែរដែលចូលរួមវិនិយោគប្រជិកហ្វូណនដេជោរួមមានកំពង់ផែស្វយ័តព្រះសីហនុកំពង់ផែស្វយ័តភ្នំពេញនិងក្រុមហ៊ុនឯកជនមួយទៀតសម្ដេចធិបតីហ៊ុនម៉ាណែតបានបន្ថែមថាគម្រោងប្រជិកហ្វូណនដេជោដើម្បីផលប្រយោជន៍ជាតិនិងពលរដ្ឋខ្មែរពីបច្ចុប្បន្នទៅអនាគតមិនមែនដើម្បីប្រយោជន៍បរទេសនោះឡើយសូមជម្រាបថាគម្រោងផ្លូវនាវាចរនិងប្រព័ន្ធភពភិកម្មទន្លេបាសាក់ប្រជិកហ្វូណនដេជោតបភ្ជាប់ផ្លូវទឹករវាងទន្លេទៅកាន់សមុទ្រកម្ពុជាដោយឆ្លងកាត់ខេត្តកណ្ដាលតាកែវកំពតនិងខេត្តកែបដែលមានប្រវែង180គីឡូម៉ែត្រក្រុងចំណាយទុនសាំងសង់ប្រមាណ1700លានដុល្លារអាមេរិកប្រជិកនេះនឹងផ្ដល់អត្ថប្រយោជន៍ដ៏មហាសាលដល់ប្រទេសកម្ពុជាជាពិសេសវិស័យដឹកជញ្ជូនដូចជាកាត់បន្ថយតម្លៃដឹកជញ្ជូនកាត់បន្ថយពេលវេលាចម្ងាយការខូចខាតផ្លូវថ្នល់ការកកស្ទះចរាចរណ៍គ្រោះថ្នាក់ចរាចរណ៍ក៏ដូចជាកាត់បន្ថយនីតិវិធីសម្រាប់នាវានិងបែបបទក្នុងការឆ្លងកាត់ទំនិញពីកម្ពុជាទៅសមុទ្រការបង្កើតតំបន់ពាណិជ្ជកម្មតំបន់សេដ្ឋកិច្ចពិសេសការអភិវឌ្ឍផែរណបថ្មីៗជាច្រើនការពង្រីកតំបន់អភិវឌ្ឍកសិកម្មធារាសាស្ត្រវារីវប្បកម្មទេសចរជួយរំដោះទឹកចំនួនក្នុងរដូវវស្សាជួយបង្កើនផលត្រីទឹកសាបនៅតាមព្រែកអចលនទ្រព្យនិងការវិនិយោគផ្សេងៗលក្ខនឹងលក្ខនិយាយជារួមគម្រោងប្រជិកហ្វូណនដេជោនេះគឺជាគម្រោងបំរើផលប្រយោជន៍ជាតិដ៏ធំធេងជាពិសេសផ្នែកសេដ្ឋកិច្ចសង្គមនៅកម្ពុជាកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា